អូ trời ơi ចំអូអូ trời ơi trời ơi ខ្ទេចខ្ទេចហើយបាទអនុញ្ញាតសូមគោរពជំរាបសួរទៅដល់បងប្អូនទូរទស្សនិកជនដែលតែងតែនិយមឥឡូវយើងឃើញតែខ្ទេចខ្ទេចហើយ អ្នកខាងមុខជានរណាតើប្រាប់ឈ្មោះយើងភ្លាមមក ខ្ញុំគឺលីពូសំអាងលើសេះនិងទន្សាយក្រហមលំពេងមេឃីរបស់ខ្ញុំស្ដេចត្រាញ់ទាំង18នាក់គឺគ្មានន័យចំពោះខ្ញុំនោះទេមិនបាច់100នាក់ទេខ្ញុំម្នាក់ឯងក៏បាន គេឈ្មោះលោកមេតបលីពូខ្ញុំល្បីជាយូរមកហើយគេតែងថាលីពូក្នុងវងមនុស្សដូចទន្សាយក្នុងវងសេះរួមទាំងលពែងខ្វែងមេឃារបស់លោកមេតបអាចទុកថាលើលោកគ្មានគូប្រៀបតែម្ដង គាត់ ខ្លាំងមែនខ្លាំងមែនឥឡូវនេះសូម្បីតែជនតូចតាចក៏មានបំពង់កធំដល់ម្លឹងដែរតើលោកដឹងថាខ្ញុំគឺជានរណាទេខ្ញុំគឺជូកើខុងមីងនៅណានយ៉ា លោកបានជួបផងមីងហើយគេមានមើលដឹងល្បិចរបស់ខ្ញុំទេខ្ញុំចង់និយាយថា